ខ្ញុំចង់និយាយរឿងរឿងរកស៊ីរាល់ថ្ងៃនេះណាយើងរកស៊ីធ្លាក់គេមើលងាយហើយបើយើងរកស៊ីឡើងបើយើងមានបានអាហ្នឹងគេមានណាហ៊ានមើលងាយទេហើយគេចូលចិត្តរាប់អ្នកមានតែបើយើងក្រវិញណាមានណាគេចង់រាប់យើងបងប្អូនហើយមិនថាឡើយបងប្អូនតើបងប្អូនយើងហ្នឹងមិនចង់រាប់យើងទេគេមិនចង់រាប់ហ្មងដូចថាយើងក្រអញ្ចឹងគេមិនចង់រាប់ទេគេខ្លាចដោយក្រអញ្ចឹងទៅហើយដល់មួយខ្លាចយើងទៅខ្ចីលុយគេអញ្ចឹងណាអញ្ចឹងទៅខំតស៊ូខ្លួនឯងវាមិនដែលក្រមករហូតទេអត់តែយើងខំត្រូវតែខំតស៊ូបងប្អូនដើម្បីអនាគតទៅមុខខំរកស៊ីមិនបាច់ខ្វល់អ្នកណានិយាយអីនិយាយទៅយើងមិនបាច់ខ្វល់ទេមិនបាច់តែឈឺក្តៅកុហល់កាហាយរឿងដែលគេនិយាយទេបិទមាត់គេមិនបានទេគេចង់និយាយនិយាយទៅមនុស្សខ្លះឃើញយើងអញ្ចឹងហើយជន់អូនិយាយដើមយើងជន់យើងផលិចថែមតែអ្នកខ្លះក៏គេអាណិតយើងដែរធម្មតាតែយើងអត់ហើយគេមើលងាយអញ្ចឹងហើយតែអត់ខ្វល់ថ្ងៃនេះខ្ញុំមិនដែលក្តៅក្រហាយអូយណាគេចង់និយាយនិយាយទៅសំខាន់ខ្ញុំហូបបាយផ្ទះខ្ញុំខ្ញុំរកផ្ទះខ្ញុំចិញ្ចឹមគ្រួសារខ្ញុំឲ្យតែមានសេចក្តីសុខខ្ញុំអត់ខ្វល់ទេណាគេចង់និយាយនិយាយទៅខ្ញុំមិនដែលយកចិត្តទុកដាក់មិនយកចិត្តទុកដាក់ក្នុងចិត្តហើយក៏មិនខ្វល់ដែរតែនិយាយគេឲ្យមាត់គេឈប់និយាយហើយអ្នកដែលប៉ិននិយាយតាមតាមយើងរឿងយើងណាតែពេលគេហត់ទៅពេលដែលគេដូចថាហត់នឿយខ្លួនឯងដែរតាមដានជីវិតគេពេកហ៎ដល់ពេលវាហត់ទៅវាឈប់និយាយហើយហើយក៏យើងហាមមាត់គេមិនបានទេគេចង់និយាយនិយាយទៅតែកុំឲ្យខ្ញុំលឺផ្ទាល់កាជាតែលឺអត់ទុកស្អែកទេគាត់ប្រាប់ចង់ដឹងថាអ្នកដែលប៉ិននិយាយដើមខ្ញុំណានិយាយនិយាយមុខមុខមិននិយាយក្រោយខ្នងទេឌៀមដើមផ្លែផ្កាកុំឲ្យខ្ញុំលឺផ្ទាល់កាជាតែផ្ទាល់កាជាវិញខ្ញុំអត់ទុកទេខ្ញុំក៏ប្រាប់ប៉ុណ្ណឹងខ្ញុំលេងវិញហើយអត់មានទុកឲ្យអ្នកឯងជន់ក្បាលខ្ញុំទេខ្ញុំមិនចម្រាំហើយក៏មិនថៃស្អុយដែរមនុស្សមានជីវិតមានវិញ្ញាណដូចគ្នាអត់ខ្លាចទេហើយបងប្អូនណាស្រឡាញ់ចូលចិត្តជួយ share ម្នាក់មួយផង bye bye.